បាទបន្តមកនេះយើងរៀនអានពេញតែម្ដងបាទកធម្មតាយើងហៅកតទេយើងអត់ចាំទេអញ្ចឹងតតែមានពាក្យមួយទៀតបានសនុកប្រកបសនុកហៅទៅថ្ងៃក្រោយបាទអញ្ចឹងយើងចាំទាំងអស់គ្នាបន្តមកខ្ញុំនឹងបង្កើតឈុតមួយក្រោយៗទៀតសរសេរអក្សរពន្លារបស់វាដូចជាកកៃអញ្ចឹងកៃហ្នឹងគឺសរសេរយ៉ាងម៉េចហើយកៃហ្នឹងមានន័យយ៉ាងម៉េចហើយត្រូវការអានកកៃធ្វើអីហេតុអីក៏មិនអានកបាទការអានកកៃដោយសារគេមិនចង់ឲ្យយើងច្រឡំដូចជាខអញ្ចឹងមានដល់15អក្សរអញ្ចឹងបើសិនជាយើងមិនអានខខៃខខួតខខ្វាយដល់ពេលយើងចង់សរសេរថាខុនយកខណាមកសរសេរគេប្រាប់មកថាខុនត្រូវយកខខ្វាយមកសរសេរយើងដឹងបណ្ដោយបាទនឹងចំណុចហ្នឹងគឺយើងត្រូវចាំអញ្ចឹងឯងបើមិនព្យាយាមចាំអញ្ចឹងទេគឺថ្ងៃក្រោយទៅច្បោកច្បល់ចូលគ្នាយើងត្រូវតែចាំបាទអញ្ចឹងនៅក្នុងនេះគឺកកៃបាទនេះគឺកកៃខខៃខខួតខខ្វាយខខុនខរខាងងងូបន្ទាប់មកចូលទៅដល់ចចចានឆឈិងឆឆាងសសូឆកឈើយយីងបាទបន្តមកនេះដឆដាតបតាក់ថឋានថណាងមន្ធោថពូថៅឆណនេនបាទដល់មកកន្លែងនេះដដេកតតៅថធុងថທហានថធុងណនូហើយបានបបាយម៉ាយបប្លាផភឹងហ្វផភឹងហ្វហ្វាផផានហ្វហ្វាន់ផសំភៅមម៉ាបាទតមកទៀតបានយយ៉ាក់ររឿលលីងវវ៉ែនសសឿសសាឡាសឬស៊ីបាទបន្តមកទៀតនេះគឺខាងក្រោមអហហ៊ីបហនុកអហហ៊ីបលជុលាអអាងហនុកហូកបាទទាំងអស់វាមាន44តួដែលត្រូវចងចាំអញ្ចឹងទេយើងប្រកបសារឡើងវិញដដែលដដែលដដែលរហូតដល់ចុងបញ្ចប់មកយ៉ាងហោចណាស់គឺយើងបានចាំអក្សរវាខ្លះខ្លះដល់ពេលខ្ញុំបង្ហាញពីអក្សរពេញរបស់វាថាកកៃខខៃយ៉ាងម៉េចយើងនឹងចាំវាច្បាស់បន្តតទៅទៀតនេះយើងមើលភាសាថៃគេអានយ៉ាងម៉េចសុទ្ធជាវីដេអូដែលខ្ញុំបាន download ទុកបង្ហាញបងប្អូនបាទអូខេសូមអរគុណ។